បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយតែនេះដែរគឺមកមើលអំពីទ្រង់កូនក្អុកឬក៏ទ្រង់ប្រកាត់របស់យើងណាបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំមានអាចថាបច្ចេកទេសមួយរៀងប្លែកជាងមុនបន្តិចវាមិនថាប្លែកអីខ្លាំងទេគាត់ថាប្លែកជាងមុនបន្តិចគឺយើងប្រើប្រាស់នៅម៉ូទ័រណាបងប្អូនបាទនេះគឺជាម៉ូទ័របាទហើយបើសិនជាបងប្អូនយើងជឿថាចង់ដាក់ជំនួយទឹកដើម្បីនៅក្នុងការប្រកាត់បន្ទាប់ពីយើងចាក់ថ្នាំចាក់អីហើយអញ្ចឹងយើងចង់ដាក់ទឹកជំនួយណាបាទអញ្ចឹងគឺយើងម៉ូទ័រនេះអាចជួយបានច្រើនណាគឺខ្ញុំឃើញថាបងប្អូនយើងភាគច្រើននៅពេលដែលគាត់ប្រកាត់គាត់ដាក់ទឹកជំនួយគឺគាត់ប្រើប្រាស់នៅម៉ូទ័រធំណាបាទម៉ូទ័រធំឬក៏ម៉ូទ័រនោះគាត់បាញ់បង្ហូរទៅគឺគាត់បង្ហូរចេញក្រៅបង្ហូរចោលបាញ់ចោលទៅកន្លះម៉ោងអីចឹងទៅ20នាទីអីឬក៏1ម៉ោងអីចឹងណាដើម្បីឲ្យកង្កែបនោះវាធ្លាក់ពងល្អប៉ុន្តែការបង្ហូរទឹកបែបនោះគឺវាខាតយើងគឺទី1គឺថ្លៃភ្លើងគឺម៉ូទ័រនេះវាស៊ីតិចជាងម៉ូទ័រ5ហ៊ុនចឹងនេះបាទអញ្ចឹងបើសិនជាទូទៅបងប្អូនយើងដាក់ម៉ូទ័រ5ហ៊ុននេះបាញ់យ៉ាងឆ្វាចមែនទែនគឺទី1យើងចោលទឹកទី2ម៉ូទ័រនេះវាស៊ីភ្លើងតិចជាងអាម៉ូទ័រ5ហ៊ុនចឹងហ្នឹងគឺ10ដងបាទអញ្ចឹងឧទាហរណ៍ថាយើងបើកអានេះ1ម៉ោងបើកអា5ហ៊ុន1ម៉ោងយើងអាចបើកអានេះបាន10ម៉ោងបាទហើយយើងអត់អស់ទឹកទេព្រោះទឹកយើងយកពីទឹកក្នុងហ្នឹងបាទយើងគ្រាន់តែបូមដាក់បញ្ចូលមកហើយឲ្យវាពេញល្មមសល់ល្មមដែលយើងថាអាចប្រកាត់បានហើយយើងដាក់ម៉ូទ័រហ្នឹងបាទដាក់ក្បាលបូមហ្នឹងគឺសាចនៅក្នុងហ្នឹងតែម្ដងហើយទឹកនៅក្នុងហ្នឹងគឺវានៅដដែលអត់មានស្រកស្រុតអីតាណាទេណាបាទយើងចង់ដាក់10ម៉ោងក៏បានដែរដាក់មកយប់បោះព្រឹកក៏បានដែរប៉ុន្តែយល់ល្អយើងដាក់តែត្រឹម2ម៉ោងអី1ម៉ោងអីហ្នឹងគឺបានហើយណាគឺបានហើយបាទហើយយើងដាក់ឆិតចោលចឹងទៅបាទយើងដាក់ពីត្រឹមពីម៉ោង4អីចឹងទៅម៉ោង5អីម៉ោង6អីយើងបិទវិញទៅគឺបានហើយប៉ុន្តែយើងដាក់នេះចំណេញប៉ុន្តែបើសិនជាយើងទៅដាក់ម៉ូទ័រ5ហ៊ុនយើងទៅប្រសាចទឹកនឹងចោលប្រសាចទឹកយើងបាញ់ចឹងទៅទឹក5ហ៊ុនតង់ប៉ុណ្ណេះយើងដាក់ត្រឹម10នាទីពេញបាត់ហើយបងប្អូនបាទ10នាទីពេញហើយខ្លាចតែបាន10នាទីផងម៉ូទ័របងប្អូនខ្លះបាញ់ខ្លាំងណាអញ្ចឹងយើងត្រូវបហូរទឹកនឹងចោលទី1យើងខាត់ទឹកទី2នៅក្នុងរដូវវស្សាយើងអាចតែតាមនេះអីវាអាចមានភក់ច្រាំណាវាពិបាកនៅក្នុងការដើរដាក់ចំណីដាក់អីជាដើមអញ្ចឹងណាអញ្ចឹងក្នុងម៉ូទ័រនេះអាទូចនេះគឺងាយស្រួលណាស្រួលដាក់ហើយបងប្អូនត្រូវការអីអាចតាក់ទងហាក់ដែរម៉ូទ័រហ្នឹងណាបាទឥឡូវមានលក់ម៉ូទ័រទៀតបាទមិនលក់តែកូនកែបហើយនឹងមេបាសពូទេបាទអញ្ចឹងមានម៉ូទ័រនេះទៀតគាត់ថាវាខ្ញុំឃើញថាវាចំណេញណាចំណេញដល់យើងនៅជាអ្នកបង្កាត់ជាអ្នកចិញ្ចឹមណាអញ្ចឹងបានជួយផ្សព្វផ្សាយឬក៏ជួយប្រាប់ពីគុណសម្បត្តិរបស់ម៉ូទ័រហ្នឹងណាបាទម៉ូទ័រហ្នឹងព្រោះយើងអាចងាយស្រួលហើយអាចចំណេញបានច្រើនបាទអញ្ចឹងគុណសម្បត្តិរបស់វាគឺទី1គឺចំណេញភ្លើងណាយើងចំណេញភ្លើងអាម៉ូទ័រនេះយើងចំណេញភ្លើងជាងអាម៉ូទ័រ5ហ៊ុនយើងហ្នឹងគឺ5ដង10ដងឧទាហរណ៍ថាម៉ូទ័រនេះស៊ី1គីឡូម៉ូទ័រអាបូមទឹក5ហ៊ុនយើងស៊ី10គីឡូអញ្ចឹងអានេះវាតិចជាងអាម៉ូទ័រ5ហ៊ុនយើង10គីឡូ10ដងសំទោសបាទហើយទី1យើងអត់ហត់បហូរទឹកចោលទេណានៅក្នុងរដូវខែ5ខែ6គឺខ្សត់ទឹកហើយបាទបងប្អូនដែលនៅកន្លែងដែលឆ្ងាយពីប្រភពទឹកឬក៏ប្រភពទឹកមិនគ្រប់គ្រាន់គឺការខ្វះទឹកហ្នឹងក្នុងការចិញ្ចឹមកង្កែបចិញ្ចឹមត្រីហ្នឹងគឺសំខាន់ណាបាទគឺសំខាន់ណាអញ្ចឹងបើកាលណាតែយើងខ្វះទឹកគឺចប់ហើយបាទខ្វះទឹកគឺចប់ហើយមកអោបគ្នាមួយបាទអោបគ្នាមួយហើយហ្នឹងមួយហើយយើងដាក់គឺយើងទឹកនេះយើងដាក់ឲ្យតែពេញអញ្ចឹងមកបាទឲ្យតែពេញដែលថាយើងសំល្មមដែលយើងអាចកាត់បានហ្នឹងគឺយើងដាក់ម៉ូទ័រនឹងធ្លោកទៅបាញ់តែម្ដងអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងគឺវីដេអូហ្នឹងខ្ញុំមានប៉ុណ្ណឹងទៅក្នុងបច្ចេកទេសនៅក្នុងការប្រកាត់បាទហើយអាចថាវាគឺជាគុណសម្បត្តិមួយបាទអាចថាយើងចំណេញជាងមុនកុំឲ្យយើងបហូរទឹកចោលហើយវាស្ដាយទឹកយើងអញ្ចឹងណាហ្នឹងហើយអញ្ចឹងអរគុណច្រើនបងប្អូនណា